អត់សូវស្លឹកគេចឹងហាមអីចាំទៅហាមមកទៅចាំទៅត្រង់អីយ៉ាមកទៅអីសូមមកអត់ទៀតមកចាសួស្ដីបងអ្នកគាំទ្របងចរមទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចំការនៅខេត្តកំពង់ឆ្នាំងបងប្អូននៅនេះមានទាំងភ្នំមានទាំងពពែមានទាំងជាមទីចំណុចដែលខ្ញុំឈប់នេះទៅដល់កសិដ្ឋានប្រហែលជា3នាទីអញ្ចឹងបងតោះទៅជាមួយខ្ញុំបងប្អូនសូមសរសើរស្តង់ដារការរៀបចំរបស់គាត់មែនទែនដូចបងប្អូនឃើញមុននឹងអញ្ចឹងមុននឹងចូលមកដល់ទីតាំងដែលជាតំបន់គិតហ្វាមនេះអ្នកដែលគាត់មកលេងគឺត្រូវតែស្អាតទាំងបាតជើងស្អាតទាំងដងខ្លួនដោយសារតំបន់នេះគឺតំបន់កសិដ្ឋានអញ្ចឹងសត្វទាំងអស់គាត់ក៏គួរតែមានសុខភាពល្អដូចគ្នាអូជាមជាមខាននោះតើចុះមកដល់លើមិនយើងគិតថាក្តៅហើយសារម៉ោង 10 ថ្ងៃត្រង់តែពិតកន្លែងញ៉ាំបាយនៅមាត់ទឹកត្រជាក់ហ្មងយើងស្អីទៀតជាក់ចិត្ត Hello boy កន្លែងនេះបើសិនមកខ្ញុំស្លៀករ៉ូបសហើយរ៉ូបស្បៃទៀតបងប្អូនសម័យមើលតើនឹងស្អាតជាងនេះប៉ុណ្ណាទៅអ្នកឲ្យយើងនៅចិត្តទេណោះចង់ដាក់មុខចិត្តវាសុំអត់ឲ្យចិត្តបងប្អូនកាប់ពិតគេមានប្រដាប់ម៉យបានគេមកស្លឹកកខប់បងប្អូនជាមហូបស្លឹកខប់ហូបស្លឹកស៊ីស្លឹកខប់នេះរត់មកត្រួយចាស់បងប្អូនឃើញអត់កាប់ដេញខំរត់ដេញតាមចង្អប់កាប់ពិតត្រូវមានរបស់ឲ្យគេបានគេមកតាមអូយហើយមើលសុំដាក់ចិត្តមុខតិចយីកម្លាំងខ្លាំងខំដៃអត់ខំដៃអត់ខំទេណាតែជាមនេះអត់មានដាក់ឈ្មោះទេត្រូវទេអត់ចឹងគឺអត់មានដាក់ឈ្មោះទេព្រោះអីច្រើនក្បាលចុះពេលហៅជាមមករយចំណីហៅថាម៉េចហៅដើរដេញដើរដេញដើរគៀងណាអត់មានភាសាដូចជាក្រឬក៏អីដូចមន់អីទេអត់ដើរដេញប្រឡាក់ដីរោមសបងប្អូនក៏ពិតពណ៌សឯងតែពេលគេប្រឡាក់ដីទៅគេចេញពណ៌ថ្មីវាសំប៉ះតិចអូយបងប្អូនអើយធ្លាប់លើគេនិយាយថាអីធ្វើពីរោមជៀមហ្មងមែនទេនេះរោមជៀមមាំនេះគេហៅថាគេស្វិតរោមជៀមស្វិតទេនេះស្វិតឲ្យឡើងក្រាស់អើយអេកាត់បានហើយចាប់បានហើយនេះចាប់បានហើយចាប់បានហើយញ៉ាំបានកម្ដៅវា39ហ្នឹងមានពីដល់ជួយមកឲ្យបានរីទីផ្អែមមកក្តៅណាមាត់ណាជប់កាត់ឡើងខ្ញុំដាក់មាត់មិនហាមអីចាំទៅហាមមកទៅចាំទៅត្រង់អីយ៉ាមកទៅអីឯងធ្វើមួយឯងមិននេះទេឯងមកទៅបខំទៅធ្វើខំប្រឹងទេខាងសោះខ្លាំងមែនតើអូយតែបើម្ចាស់គេធ្វើមិនដឹងម្ចាស់ដោះធ្វើមិនដឹងរសជាតិរបស់គេរសជាតិដើមហ្មងចារសជាតិសុំមកអត់ទៀតមកចាតែអស់ហ្មងអត់លុយផងចាអត់ទីតាគេលុយទេញ៉ាំទៀតញ៉ាំបានអត់អីអូនអត់អីអរគុណញ៉ាំហើយដាក់អីទៅអូយមកគាត់លឹកជូត Hello វាចាខ្ញុំតាំងទៅទៀតថាបិទកូនហើយវិញជប់លុបថាមិនលុបមិនលុបអូពីអត់សូវស្និទ្ធគេចឹងម៉ែហើយមិនដុកកយ៉ាវគេកយ៉ាវពីអានេះឆ្ងាញ់វានេះស្នែងគួចស្មានតែកយ៉ាវបងប្អូនអើយនេះឆ្ងាញ់វាទេហើយអ្នកមើលថែលឹងគួរឲ្យស្រឡាញ់ហ្មងបងប្អូនអើយមានទឹកជ្រូកទៀតហើយខ្ញុំឲ្យកាមេរ៉ាមែនគាត់ចាប់ជ្រូកមួយនោះមកលឹកជូតឲ្យចាំមើលនោះមួយចិត្តគូតឡើងលើធ្វើអីនឹងលោកធ្វើអីទៅកថេតល្វីណាគេថាជ្រូកស្ទួកមើលគេដើរមើលរៀងល្វី
នៅនេះអាណាម៉ៃខ្លាំងមែនទែនបងប្អូនទោះបីមានសត្វចិញ្ចឹមច្រើនប្រភេទមិនក៏ដោយតែអត់ក្លិនទេណាបងប្អូនអត់មានក្លិនធ្វើឲ្យរំខានបើកានហូបមួយកន្លោះលើកន្លោះកំបំ3នោះធ្វើអីហ្នឹងជ្រាបទៀតទៅអីហាហេបងប្អូនឥឡូវជាពេលដែលខ្ញុំត្រូវត្រឡប់ទៅវិញហើយបើសិនបងប្អូនណាដែលគាត់ចូលចិត្តបរិយាកាសបែបធម្មជាតិនិងផាសុកភាពខ្ញុំអាច recommend មកទីតាំងនេះបានអរគុណច្រើនសុខសប្បាយទាំងអស់គ្នាជម្រាបលាកំពងឆ្នាំងហាត់តាំងក្នុង